អបអរសាទរអ្នកសិល្បៈទាំងចាស់ទាំងថ្មីជាង 1,000 រូបទទួលបានអិសរិយយសពីព្រះមហាក្សត្រសិល្បករសិល្បករនីមានក្របខ័ណ្ឌជាមន្ត្រីរាជការទាំងអ្នកសិល្បៈក្រៅប្រព័ន្ធប្រមាណជាង 1,000 រូបទទួលបានគ្រឿងអិសរិយយសពីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងពេលអ្នកសិល្បៈទាំងអស់នោះមានស្នាដៃល្អឆ្នើមនិងបានចូលរួមអភិវឌ្ឍសង្គមជាតិអ្នកសិល្បៈចំនួន 1,502 នាក់ត្រូវបានព្រះមហាក្សត្រប្រោះព្រះរាជទាននៅគ្រឿងអិសរិយយសតាមលំដាប់ឋានៈបន្ទាប់ពីមើលឃើញអ្នកសិល្បៈទាំងអស់នោះបានចូលរួមចំណែកអភិរក្សថែរក្សានិងលើកស្ទួយដល់វប្បធម៌សិល្បៈប្រពៃណីក៏ដូចជាការចូលរួមចំណែកក្នុងសកម្មភាពមនុស្សធម៌ផ្សេងៗជួយដល់សង្គមជាតិជាពិសេសការចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការជំរុញផលិតកម្មសិប្បកម្មវប្បធម៌ការបង្កើតស្នាដៃថ្មីៗការផ្សព្វផ្សាយអំពីផលិតផលវប្បធម៌ខ្មែរដ៏សម្បូរបែបនិងការស្វែងរកទីផ្សារសម្រាប់ផលិតផលវប្បធម៌របស់ប្រជាជនសម្ដៅរួមចំណែកកាត់បន្ថយភាពក្រីក្រជូនប្រជាជននិងផ្ដល់ការអប់រំដល់សង្គមជាតិទាំងមូលសម្រាប់គ្រឿងអិសរិយយសឋានៈជាតូបការគេឃើញមានសិល្បករជើងចាស់ផ្នែកចាប៉ីដងវែងទទួលបានគឺព្រឹទ្ធាចារ្យកុសលវោហាគង់ណៃផងដែរចំណែកគ្រឿងអិសរិយយសព្រះមហាក្សត្រកម្ពុជាឋានៈមហាសិរីវត្តមានតារាចម្រៀងលោកណយវណ្ណេតតារាកំ plaign ជួងជីហៅនីកុយអុកញ៉ាព្រាបសវត្តអ្នកស្រីណយសំណាងអ្នកនាងមេងកែពេជ្ជតាលោកនូសឹមអ្នកស្រីហឹមស៊ីវុនអ្នកស្រីសួនសំអឿនហៅយាយអឿនលោកសវណ្ណរធីហៅលោកតាវិចទើលោកអ៊ូប៊ុនរ័ត្នហៅនាយក្រមអ្នកនាងអុកសកុនកញ្ញាលោកឈុនសវណ្ណរាជលោកណប់បញ្ញរិទ្ធជាដើមចំណាយគ្រឿងអិសរិយយសមនីសរភ័ណ្ឌឋានៈមហាសិរីវត្តគេឃើញមានតារាសម្ដែងជើងចាស់គឺលោកស្រីឌីសវែនលោកចៅច័ន្ទរីប្រធានសមាគមសិល្បករខ្មែរអ្នកនាងចងច័ន្ទលក្ខណាលោកមេសារ៉ាន់លោកហមឆរ៉ាលោកអឹមជីវ៉ានិងតារាចម្រៀងនៅស៊ីនឿនជាដើមគ្រឿងអិសរិយយសព្រះរាជាណាចក្រកម្ពុជាឋានៈមហាសេនាគេឃើញមានអ្នកនាងខាន់សុខីមលោកទេពរិនដារ៉ូនិងលោកជាសំណាងជាដើមឡាដោយឡែកក៏មានគ្រឿងអិសរិយយសតាមឋានៈមួយចំនួនទៀតក៏ត្រូវបានព្រះមហាក្សត្រប្រោះព្រះរាជទានចំពោះអ្នកសិល្បៈទាំងចាស់ទាំងថ្មីជាច្រើនអ្នកទៀតផងដែរ